ត្រមៃប្រៃបៃសម្បត្តិអេលេសានបាទអ្នកជំនះជួងអ្នកជំនះក្រាបក្រាបជាងអ្នកចាញ់បាទពីអេលេសអេលេសានក្រាបក្រាមបៃសម្បត្តិកប់ស្មងសងវិញអោក្រាមបាសាកណ្ដាប់ដៃស្ដាំឆ្វេងរបស់បៃសម្បត្តិធ្យាជួយជួយរបស់អេលេសានបដូកណ្ដាប់ដៃស្ដាំឆ្វេងមួយពីរគាត់ក្រាមធ្យាច្រាប់ណាមមួយទៀតអេដាក់ដៃឆ្វេង ចូលកែកាច់បំពេញអូយណារបស់ប្រចាំរបស់បៃសបាក់ហើយចូលបន្ត 1 2 3 4 5 6 7 8 ไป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 
ប្រជាក្របបីប្រៃស្នែងមាសបិសម្បត្តិមែន